Ok, lấy khi nhung cục tên nơi trên đây có con bé, là một mơ tết phiệp này một một này một này thì khai có con mình tính. Amazing តិចមកមិញឃើញថាបានច្រើនហើយ3 4ហ្នឹងដូចតែពេលហ្នឹងសួស្តីឥឡូវខ្ញុំបានមកដល់តតៃក្រោមហើយឥឡូវនេះកំពុងតែរៀបចំទូកចែវបាទកំសាន្តនៅលើមាត់ព្រែកបន្តិចអញ្ចឹងទៅជាមួយខ្ញុំបាទតោះកុំខាន Let's go ទាំងអស់គ្នាស្ដីឥឡូវកំពុងនៅលើកាយៈជិះនៅលើដៃស្ពានកំពុងធ្វើដំណើរទៅហ្នឹងហើយ
គ្រប់គ្នា